្បាលប្រជាខេត្តបណ្ដោះមានជ័យទុកឲ្យឈ្មោះឈ្មោះថាឆាយនិងឈ្មោះទរិទ្ធធ្វើអ្វីអ្វីក៏តាមតែអំពើចិត្តលោកអឹមសាវរិទ្ធដែលជានាយកខណ្ឌរដ្ឋបាលប្រជាខេត្តបណ្ដោះមានជ័យត្រូវបានមជ្ឈដ្ឋាននានារិះគន់ថាមិនយកចិត្តទុកដាក់បង្ក្រាបក្រុមឈ្មោះដែលបន្តធ្វើសកម្មភាពដឹកជញ្ជូនឈើចេញពីខេត្តឧត្តរមានជ័យយ៉ាងពេញបន្ទុកនោះទេជាក់ស្ដែងមកដល់ពេលនេះឈ្មោះឈ្មោះថាឆាឈ្មោះថារិទ្ធកំពុងតែបន្តសកម្មភាពដឹកជញ្ជូនឈើចេញទៅស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យយ៉ាងរលូនហើយគ្មានមន្ត្រីរដ្ឋបាលព្រៃឈើឬក៏សមត្ថកិច្ចពាក់ព័ន្ធណាចាត់វិធានការបង្ក្រាបនោះឡើយដូច្នេះហើយទើបមានសេចក្តីអំពាវនាវឲ្យលោកប៉ែនកុសលអភិបាលខេត្តឧត្តរមានជ័យដែលទើបចូលកាន់តំណែងជំនួសលោកសាធវីបានប្រមាណថ្ងៃនេះពិនិត្យមើលភាពអសកម្មរបស់មន្ត្រីរដ្ឋបាលព្រៃឈើនៅក្នុងខេត្តឧត្តរមានជ័យផងប្រពន្ធមន្ត្រីអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋាននៅក្នុងស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យបានឲ្យដឹងថាបច្ចុប្បន្នឈ្មោះថាឆាយក៏ដូចជាឈ្មោះថារិទ្ធនៅតែបន្តសកម្មភាពប្រមូលទិញឈើពីស្រុកជុំខ្សានខេត្តព្រះវិហារនិងស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យហើយដឹកជញ្ជូនធ្វើអាជីវកម្មដោយគ្មានញញើតអ្វីទាំងអស់ប្រពន្ធបានឲ្យដឹងថាការដែលឈ្មោះទាំងពីរអ្នកនេះអាចបន្តប្រមូលទិញឈើនិងដឹកជញ្ជូនឈើតាមអំពើចិត្តដោយសពថ្ងៃនេះគឺដោយសារអាងមានលោកផ្កាយ3ង៉ែតចន្ទុនបាទជាខ្នងបង្អែករឿងមុំចាំជួយការពារគ្រប់ពេលវេលាដូច្នេះហើយមន្ត្រីជំនាញនិងសមត្ថកិច្ចពាក់ព័ន្ធនៅក្នុងស្រុកជុំខ្សានខេត្តព្រះវិហារនិងក្នុងស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យមិនហ៊ានប៉ះពាល់ឈ្មោះដែលមានឈ្មោះថាឆាយឈ្មោះថារិទ្ធនោះទេហើយរក្សាភាពស្ងៀមស្ងាត់ដើម្បីទទួលផលប្រយោជន៍យ៉ាងសុខស្រួលទៅវិញប្រពន្ធពីមន្ត្រីយោធានៅក្នុងស្រុកជុំខ្សានបានឲ្យដឹងថាមេឈ្មោះថាឆាយឬឈ្មោះថារិទ្ធតែងតែប្រើប្រាស់ឈ្មោះលោកផ្កាយ3ង៉ែតចន្ទុនដើម្បីការពារមុខរបររបស់ខ្លួនយ៉ាងរលូនព្រមមន្ត្រីជំនាញនិងសមត្ថកិច្ចនៅក្នុងស្រុកជុំខ្សានខេត្តព្រះវិហារមិនហ៊ានប៉ះពាល់លោកង៉ែតចន្ទុននោះឡើយមិនអាចនិយាយបានថានឹងអាចនិយាយបានថាឈ្មោះថាឆាយឈ្មោះថារិទ្ធជាប្រភពចំណូលរបស់លោកង៉ែតចន្ទុនបាទង៉ែតចន្ទុនហើយឈ្មោះទាំងពីរនេះបន្តដឹកជញ្ជូនឈើពីស្រុកជុំខ្សានខេត្តព្រះវិហារពីស្រុកត្រពាំងប្រាសាទខេត្តឧត្តរមានជ័យចូលទៅចែកចាយនៅក្នុងដេប៉ូក្នុងខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងសៀមរាបយ៉ាងរលូនតែម្ដងចំណែកឯមន្ត្រីជំនាញនិងសមត្ថកិច្ចបាទនៅតាមដងផ្លូវគិតតែរឿងទទួលផលប្រយោជន៍ផ្ទាល់ខ្លួនព្រមមិនហ៊ានប្រឈមទៅនឹងលោកង៉ែតចន្ទុនដែលជាមន្ត្រីយោធាជាន់ខ្ពស់តំបន់ភូមិភាគបដនៃប្រទេសកម្ពុជានោះឡើយបាទចឹងហើយបានជាបាត់ល្មើសកើតមានគ្រប់បែបយ៉ាងទាំងអស់ដោយសារតែអ្នកខ្លះទៅពាក់ខែទៅអ្នកខ្លះពាក់ថ្ងៃអីចឹងទៅពាក់ផ្កាយអីចឹងទៅជាអ្នកកាងនៅបាត់ល្មើសធ្វើឲ្យបាត់ល្មើសកើតមានគ្រប់ទីកន្លែងទាំងអស់ជាពិសេសគឺបញ្ហាតាក់ទងទៅនឹងកតាព្រៃឈើបាត់ល្មើសព្រៃឈើដែលកើតមាននៅពេលបច្ចុប្បន្នយើងដឹងហើយថាដោយសារអីគឺដោយសារតែមានការបើកដៃពីសំណាក់មន្ត្រីរដ្ឋបាលព្រៃឈើដោយសារតែមានការខុបខិតពីសំណាក់មន្ត្រីដតីផ្សេងៗទៀតអញ្ចឹងហើយទើបអ្វីៗដំណើរការដោយរលូនបាទដំណើរការដោយរលូនដោយគ្មាននៃការខ្លាចញញើតច្បាប់ទម្លាប់អ្វីសូម្បីតែបន្តិចក្រសួងកសិកម្មក្រសួងបរិស្ថានលោកគួរតែធ្វើអធិការកិច្ចឬក៏មួយក៏ចុះទៅមើលតែម្ដងទៅបាទយកអភិសាសាមញ្ញថាចុះទៅមើលតែម្ដងទៅទៅលើមន្ត្រីដែលកំពុងតែអនុវត្តច្បាប់ដែលស្ថិតនៅក្រោមស្ថាប័នរបស់ខ្លួនព្រោះថាបច្ចុប្បន្ននេះមន្ត្រីពុករលួយជាច្រើនគឺកំពុងតែបន្តសកម្មភាពណាចង់សម្ដៅទៅលើមន្ត្រីដែលស្ថិតនៅក្រោមអវាទនៃក្រសួងកសិកម្មក្រសួងបរិស្ថាននឹងឯងបាទអញ្ចឹងសូមមេត្តាគិតមេត្តាពិចារណាឡើងវិញផងអស់លោករដ្ឋមន្ត្រីទាំងឡាយតំណាងរាស្ត្រទាំងឡាយក៏គួរតែគិតពិចារណាផងមិនមែននៅតែសភាលើកដៃអនុម័តច្បាប់ទេគួរតែចុះមើលថាតើមានបញ្ហាអ្វីខ្លះប្រជាពលរដ្ឋត្រូវការអីបាទមិនមែនប្រជាពលរដ្ឋត្រូវការឲ្យតំណាងរាស្ត្រទាំងអស់ចេះតែអនុម័តច្បាប់ចេះតែលើកដៃចេះតែអីទេចុះទៅមើលពីសុខទុក្ខរបស់គាត់បាទគាត់ត្រូវការអីគាត់ចង់ឲ្យជួយអីហ្នឹងចុះទៅផងបាទដើម្បីប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋជាតិបាទទស្សនវិជ្ជាជាទីមេត្រីពីកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយនៅវគ្គក្រោយ